បីត្នោតល្អប្របីត្នោតគេដូនតាត្នោតផ្ដល់រសជាតិស្ករផ្អែមអស្ចារ្យអ្នកស្រែចម្ការចូលចិត្តស្ករត្នោតជាកិច្ចផ្ដើមនេះខ្ញុំសូមគោរពដល់អ្នកបតីអង្គការគណៈកម្មការមួយជាទីគោរពនេះខ្ញុំឈ្មោះងឿននីរដូវជាសិស្សថ្នាក់ទី1កនៃសាលាជំនាញសាខាទី1ក្នុងឱកាសនេះដែរនេះខ្ញុំសូមលើកយកវិធានបទមួយគឺអត្ថប្រយោជន៍នៃដើមត្នោត បើយកនៅតាមរចនានុក្រមសម្រាប់ព្រះសង្ឃរាជជួនណាតបានអនុយមន័យថាដើមត្នោតជាឈ្មោះរុក្ខជាតិមួយប្រភេទដែលមានសារៈប្រយោជន៍ជាច្រើននៅក្នុងប្រទេសខ្មែរយើងព្រះអាចប្រកបការបានច្រើនរីឯពាក្យថាប្រយោជន៍ជាផលសម្រេចអំពីការប្រកបដើមត្នោតជារុក្ខជាតិតំណាងឲ្យប្រទេសខ្មែរនិងផ្ដល់គុណសម្បត្តិជាច្រើនដល់ប្រជាជនខ្មែរតើដើមត្នោតមានអត្ថប្រយោជន៍អ្វីខ្លះដល់ប្រជាជនខ្មែរអង្គការទាំងមូលជាទីគោរពនេះខ្ញុំសូមធ្វើការបកស្រាយប្រធានបទខាងលើដល់តទៅប្រទេសកម្ពុជាជាប្រទេសដែលសម្បូរដើមត្នោតច្រើនជាងគេប្រភេទរុក្ខជាតិនេះបានសាងផ្លូវបានជិះស្និទ្ធទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរនិងបានប្រជាពលរដ្ឋខ្មែរយកទៅប្រើជាប្រយោជន៍ច្រើនយ៉ាងដើមត្នោតមានរាងមូលស្រវែងពណ៌ក្រមៅដើមគ្រើមមានកម្ពស់ប្រមាណ10ទៅ15ម៉ែត្រដើមត្នោតភាគច្រើនគេដាំនៅទីទួលឬដាំនៅរបងឬដាំនៅតាមរបងផ្ទះដើមត្នោតជារុក្ខជាតិដែលមានអាយុវែងនិងដើមធំធំគឺមានសារៈប្រយោជន៍ច្រើនណាស់ទាំងដើមស្លឹកធាងគៀវផ្កានិងផ្លែដើមត្នោតគេយកទៅជាសម្រាប់សាងសង់ឬយកទៅធ្វើទុកដែលគេហៅថាទុកត្នោត សិស្សថាគេដេកប្រាប់នេះសម្រាប់ប្រាប់ចាស់ឬការស្នើធ្វើវត្ថុប្រើប្រាស់ផ្សេងផ្សេងទៀតដែលគេហៅថាស្លឹកកណ្ដាប់ឬយើងស្លឹកខ្លាទៅវិញនឹងក៏បានដែរធាងឆ្នោតគេដើមមិនទួដាក់ហាខ្លាយទៅសម្រាប់ធ្វើខ្សែចំណងជ្រៀតធ្វើដល់កណ្ដាប់ដឹកធ្វើជារបរគៀវឆ្នោតយើងអាចយកវាសម្រាប់ដុតឬការច្នៃធ្វើវត្ថុប្រើប្រាស់ផ្សេងផ្សេងទៀតតាមតម្រូវការការឆ្នោតគេគៀបដល់ទឹកផលិតចេញជាស្ករដែលគេហៅថាស្ករត្នោតឬទឹកត្នោតជូរផ្លែត្នោតខ្ចីគេចិត្តស្លហូបបានផ្លែត្នោតចាស់គេកាត់យកសាច់ពិសាញញៀនឲ្យជារសផ្លែត្នោតទុំគេយកធ្វើនំដែលឆ្ងាញ់ពិសាសរុបមកដើមត្នោតពិតជាមានសារៈប្រយោជន៍ច្រើនណាស់ជាចុងក្រោយនេះខ្ញុំសូមសំណូមពរដល់សិស្សានុសិស្សមិត្តភ័ក្តិទាំងអស់គ្នាចូលរួមថែរក្សាឲ្យបានគង់វង្សនិងដាំបានត្នោតបន្ថែមទៀតឲ្យបានច្រើនដូចសុភាសិតមួយលើកឡើងថាដើមត្នោតជាអត្តសញ្ញាណជាផ្នែកជាចុងក៏ចាំនេះគឺសូមថ្លែងអំណរគុណដល់លោកនាយកនាយិកាគណៈកម្មការលោកគ្រូអ្នកគ្រូសិស្សានុសិស្សមិត្តភ័ក្តិទាំងអស់គ្នាដែលបានចំណាយពេលដែលបានយកចិត្តទុកដាក់ស្ដាប់លើការធ្វើបទបង្ហាញរបស់នាងខ្ញុំនេះខ្ញុំសូមជូនពរអ្នកចូលរួមកម្មវិធីទាំងអស់ជួយទៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8នេះខ្ញុំឡាយសូមអរគុណ បាទអរគុណច្រើនជាស្រីស្ដីណាកូនណាបកស្រាយបានបកក្បាយមែនតើគុណប្រធានបទអរគុណនិយាយពីអីគេកូន ជំរាបប្រសាទលោកគ្រូវិធានបទទាំងពីដើមត្នោតអត្ថប្រយោជន៍នៃដើមត្នោត បាទអត្ថប្រយោជន៍នៃដើមត្នោតបាទអរគុណច្រើនបាទជាបន្តខ្ញុំបាទសូមគោរពអញ្ជើញទូនាទីទៅដល់គណៈកម្មការដល់ជាសំណួរសូមអរគុណ សូមគោរព CP DCP ទាំងពីរហើយគ្រូគ្រូដែលមានព័ត៌មាននៅទីនេះនិងបាទអាណាព្យាបាលលោកពុកអ្នកម្ដាយបាទជាទីគោរពសូមអរគុណអឺសួស្តីបងស្រី សួស្តីលោកគ្រូ តាមពិតអត់មានតែសួស្តីលោកគ្រូវិញទេបាទចឹងក៏លោកគ្រូអ្នកគ្រូសួស្តីកូនតើកូនទៅជំរាបសួរលោកគ្រូអ្នកគ្រូវិញណាបាទឥឡូវលោកគ្រូមានសំណួរពីរបាទសួរទៅកាន់កូនបាទអឺតើអឺសម្រាប់គេថា ត្នោតបាទស្លឹកត្នោតហ្នឹងធាវត្នោតហ្នឹងតើគេយកទៅធ្វើអ្វីខ្លះទៅ ជំរាបប្រសាទលោក នេះស្លឹកត្នោត ស្លឹក កូន ត្នោតគេរៀបរាប់នេះសម្រាប់ប្រគេឬធ្វើវត្ថុប្រើប្រាស់ផ្សេងៗទៀតដែលគេហៅថាស្លឹកកណ្ដុរឬយើងយកស្លឹកត្នោតទៅវិញនោះក៏បានដែរ បាទអរគុណលើគ្រូទូសំណួរវិញទៀតបាទអឺតើរឿងត្នោតអឺជីដូនជីតាយើងគាត់តែងតែយកទៅធ្វើអីនោះ ជំរាបប្រសាទជំរាបប្រសាទបងអ៊ំធានត្នោតធានត្នោត អត់ទេរឿងត្នោតរឿងត្នោតរឿងត្នោត រឿងត្នោត បាទបាទចុះហ្នឹងចុះលើវិញទៅលើគល់ត្នោតតើគេយកទៅធ្វើអីគល់ត្នោតអើត្នោត ដើមត្នោត និយាយដើមត្នោតទៅ ដើមត្នោតគេដើមត្នោតយើងអាចយកវាសាសាសងគេឬយើងធ្វើទុនដែលគេហៅថាទុកត្នោត បាទអរណាស់គេបាទហើយទៅស្លានេះសម្រាប់ចឹងណា បាទអរគុណច្រើនគុណនិរតីបាទ។